តារាស្រីសម្បុរខ្មែរស្រីកញ្ញាគុងច័ន្ទរដ្ឋាដែលទស្សនិកជនគ្រប់គ្នាស្គាល់តាមរយៈការបកស្រាយចម្រៀងកុំហៅខ្ញុំថាស្រីចាស់បានចូលរួមជាតារាកិត្តិយសនៅក្នុងកម្មវិធីអាកំបាំងក្រៅឆាករបស់តារានៅក្នុងនោះនាងបានរៀបរាប់ជាច្រើននៅដំណើរជីវិតបច្ចុប្បន្ននិងការចូលប្រឡូកនៅក្នុងវិស័យសិល្បៈជាលើកដំបូងនៅក្នុងចំណោមការបកស្រាយទាំងនោះនាងបាននិយាយថាចូលប្រឡូកសិល្បៈដំបូងគឺតាមរយៈការចូលប្រឡូកនៅក្នុងកម្មវិធីមួយនៅខេត្តសៀមរាបដោយការនោះបងប្អូនអ្នកដាក់ពាក្យប្រឡងឲ្យមិនមែនប្រឡងផ្នែកចម្រៀងទេគឺគេចង់បានកម្ពស់បានស៊ីកាមេរ៉ានិងការនិយាយស្ដីខណៈដែលនាងជាប់ផ្នែកថតរូបស៊ីកាមេរ៉ាថ្លែងប្រាប់នៅក្នុងកម្មវិធីអាកំបាំងក្រៅឆាករបស់ដារ៉េកញ្ញាគង់ច័ន្ទរដ្ឋាបាននិយាយថាសម្រាប់ការប្រឡងចូលសិល្បៈដំបូងគឺគ្មានកົບបំណងនៅក្នុងការដាក់ពាក្យទេគឺបងយកឯកសារទៅដាក់ឲ្យពលប្អូនលួចយកទៅដាក់ឲ្យទាំងសម័យខ្លួនមិនដឹងកម្មវិធីដែលនាងប្រឡងដំបូងគឺសម្រាប់កម្មវិធីរបស់ប៉ុកខ្សែកាប់មួយនៅខេត្តសៀមរាបនាងបញ្ជាក់ថាការប្រឡងនោះគឺគេធ្វើការចម្រាញ់យកអ្នកដែលមានកម្ពស់បានថតរូបស៊ីកាមេរ៉ានិងការនិយាយស្ដីមានភាពរស់រវើកនិងទាក់ទាញចៃដន្យអីនាងជាប់ជាបេក្ខនារីដែលថតរូបស៊ីកាមេរ៉ាម្ចាស់បាត់កុំហៅខ្ញុំថាស្រីចាស់បាននិយាយថាបន្ទាប់ពីប្រឡងចប់ការងាររបស់នាងគឺពិធីការនីតែអ្វីដែលពិសេសនោះពេលប៉ោះមានកម្មវិធីតន្ត្រីធំធំគឺដាក់នាងទៅច្រៀងវិញព្រោះគេមើលឃើញថានាងមានសមត្ថភាពនៅក្នុងការច្រៀងដោយសំនៀងមានទឹកដមនិងពីរោះសំសួនជាអ្នកចម្រៀងជាដើមហើយក៏ខ្ល้ายជាតារាចម្រៀងប្រចាំប៉ុស្តិ៍ទូរទស្សន៍ខ្សែកាបតែម្ដងដោយឱកាសនេះហើយមួយរយៈក្រោយមកមានម្ចាស់ផលិតកម្មមួយគឺផលិតកម្ម OSM ខេត្តសៀមរាបតេតងមកដើម្បីឲ្យនាងទៅសាក់សំឡេងហើយក៏សរសើរថាពីរោះនឹងបានជាប់ជាតារាចម្រៀងតែម្ដងខណៈដែលការទៅបកស្រាយដំបូងនោះគឺលើកបទពីដើមបែបមនោសញ្ចេតនាមកច្រៀងគឺបទសៀមរាបចាំស្នេហ៍គួរជម្រាបថាក្រៅពីការងារសិល្បៈជោគជ័យនឹងមានទស្សនិកជនស្គាល់ច្រើនរហូតមកទល់នឹងសប្តាហ៍កញ្ញាគង់ច័ន្ទរដ្ឋាក៏មានភាពជោគជ័យនៅក្នុងរឿងស្នេហាផងដែរព្រោះបច្ចុប្បន្ននាងបង្ហាប់ថាមានគូស្នេហ៍រួចហើយគឺមានមុខរបរជាអ្នកសិល្បៈដែលជាបរិះមានបងប្អូនភ្លោះពលគឺគូដណ្ដឹងរបស់នាងជាកូនភ្លោះបងដែលមានឈ្មោះថាសុភាដែលជាតារារួមផលិតកម្មបច្ចុប្បន្នទោះស្ថិតនៅក្នុងវ័យរៀងច្រែកក្តីតែអ្នកទាំងពីរមិនទាន់គិតគូរពីគម្រោងរៀបការនោះទេ